So I come to visit my grandfather old garden plus the rice field here. If I came by myself, I don't think I can recognize this area. Okay. អូនេះស្រះ ស្រះដល់នោះណាដល់ព្រំនោះណា អូវែងណាស់ចុះឥឡូវអាហ្នឹងផ្ទះគេនៅហ្មង អប់គេនោះចាំមិនចាំទានោះ អញ្ចឹងអត់មានផ្ទះទេ នេះគេខ្ទមអីចឹងទៅ យ៉ាង គេនោះអាចនៅបាន Okay. So this is the old pond. I used to swim here when I was little, but now it's អានេះអត់មានត្រីទេ នេះទេអត់មាននេះរីអស់ហើយ អូនេះអត់ដើមកកោះក៏អស់លីងណា អស់ហើយ អត់មាន មានដើមបង្រោមួយ តែរងងាប់បាត់ហើយ ងាប់ហើយវាចាស់ហើយប្រហែលឆ្នាំ100ឆ្នាំ យូរហើយអានេះដើមទៅដោះក្រោយទៅចាថាគុំកាប់វាទុកវាទោះ អើ បានលុបបាន ហ្នឹង okay អូខ្ញុំមកម្នាក់ខ្ញុំអត់ស្គាល់ទេលើកឡើងណាចានេះដីអង្កលហ្នឹងដីធ្វើស្រូវដំណើបឯណា បាទតាមអានេះពីដល់មិញធ្នៀល ណាធ្វើដំណើបធ្វើអីដាំដំណើបដាំអីឡូវជប់ ដល់ពេលយើងឈូសឲ្យវាកុំឲ្យមានញ៉ាយស្លាស់អស់ ក៏មុនទឹកភ្លៀងទឹកច្រើនណាស់ភ្លៀង បាទវិញទឹកច្រើនតើ អញ្ចឹង វាជឹកថ្នល់គេកុំឲ្យទឹកចូលមក អូ បើយើងដាក់លូបាទ អូ ដែលទូត្រា ហ្នឹងចានេះបើដាំស្វាយឡើងវិញមិនអត់កើតទេ បើដាំស្វាយឡើងវិញកើតក៏ប៉ុន្តែតែឡើយយើង ឈូសឆាយមកទៀត តែអត់បាច់ឈូសឆាយទេយើងជួតដីមកតែសំខាន់គឺធ្វើរបងកុំឲ្យគោចូលស៊ី អូ សំខាន់គឺរបងខ្ញុំគិតឃើញដែរខ្ញុំតាមរកធ្វើរបងខ្ញុំគិតថាគិតបង្គោលរបងខ្ញុំមិនឡាបអត់ទេនោះ អូថ្លៃ គិតថាបង្គោលគិតថាបង្គោលបើគិតមើល ហ្នឹង មកជុំវិញ បាទ គិតថាបដ ாய் ប៉ុណ្ណេះចូល200ម៉ែត្រដល់ដឹង 200ម៉ែត្រអញ្ចឹង ហើយបើ200ម៉ែត្រ200បង្គោល អូ ហើយ200បង្គោលមកជុំវិញ ច្រើនណាស់ ហើយនោះរបងលុះទៀត បាទ អូចាប់បាត់ហើយ វាមិនគ្រួយអាថ្លៃដើមយើងដាក់ ពីហ៊ានដំបូងខ្ញុំរងបាបើរង ស្វាយចន្ទាមិន បាស្រះមួយធ្វើប្រព័ន្ធទឹក ហ្នឹងហើយ បាស្រះមួយធ្វើប្រព័ន្ធទឹកនេះអូបាទស្រះចាស់នេះ ហ្នឹងយើងធ្វើធំ បាទឲ្យជ្រៅរួចហើយអាគៀននោះគេធ្វើបន្លាយទេ យើងដាក់ចូល okay អាហ្នឹងល្អ បាទធ្វើបន្លាយប្រព័ន្ធទឹកជុំវិញណា ហ្នឹង ធ្វើបន្លាយប្រព័ន្ធទឹកជុំវិញគឺចង់ដាំដំណាំអុយក៏បានចិញ្ចឹមត្រីចិញ្ចឹមអុយក៏បានដែរ ហ្នឹងហើយ អាគៀនដីរៀងចាក់នោះដាំសរសៃព្រំព្រំ ហ្នឹងហើយយើងអាចចិញ្ចឹមទាចិញ្ចឹម បាទទាំង ចិញ្ចឹម អស់ដីនេះ មាន់ចិញ្ចឹមអីណា ចើដីធំនោះ ហ្នឹងហើយយើង វិញ យើងយកអាចទាដាក់ឲ្យធ្វើជីទៀត បាទដាក់ទីអញ្ចឹងដាក់មិនដាក់ជ្រូកក៏បានដែរ ហ្នឹងធំហ៎ ធំដី ហ่าប្រហែល3ហិកតាមក អត់ទេខ្ញុំមើលទីដីទាំងស្រែទាំងអុយនេះ ហ្នឹងប្រហែលណា វាតាមហិកតាជាងទេ អូតូចតែកោខ្ញុំនៅតិចធំហ្នឹងកោហ្នឹងយើង យើងចែកទូអ៊ំស្គុន អូស្គាល់ខាងនោះ អ៊ំស្គុនខាងនោះ អញ្ចឹងដល់គេអត់ធ្វើឯណាគេអត់ធ្វើឯណា គាត់ធ្វើស្រែដែរ អញ្ចឹង ហើយប៉ះថ្នល់គេផងគេយក អានថ្នល់បោះរត់ថ្នល់រត់ ណាថ្នល់រត់ទៅនេះផងនេះ អូអានេះតែយើងប៉ះទៅយករត់យកយើងធ្វើម៉េចហ្នឹងចាអាកាសចានេះដាំក្រោយ អូអានេះបោះគេខាងនោះគេដាំ អញ្ចឹង ណែខ្ញុំបានដាំណា ចឹងជឿនគេថាគេដាំអាកាសចាហ្នឹង ឈើដាំណា អញ្ចឹងអត់ដាំ ដាំដែរបងដាំមួយដើមពីរដើម អូ របស់ខ្ញុំដាំពីនោះឡើង300ដើម អញ្ចឹងអានឹងលក់មួយដើមបានប៉ុន្មានដែរបើយើង កាលមុនលក់តន តនវិញខ្លាំង ខ្លាំងខ្លាំងលក់ អានេះយើងទៅលក់នៅណា កាលមុនលក់នៅថៃមែនឥឡូវ លក់ថៃ លក់ឯណាទេនេះ អូថៃបិទទៅណាបិទព្រំដែនណាអេដូចខ្លាចខ្ញុំមកអត់ស្គាល់ដែរនេះ ខ្ញុំចង់ជិះប្រពន្ធទឹកណា ហ្នឹងហើយបន្លាយអូអញ្ចឹងយើងជុំជុំវិញ បាទអូផ្លាយមកជុំវិញហើយដីយើងអូផ្លាយជុំវិញឈប់មានណាគេកេលបាន okay យើងដាក់សិល ដាក់ក្បាត់ ហ្នឹង ព្រមទួលអស់ ហ្នឹង ហើយទៅធ្វើចេះណាគេមកយកមកខិតបាន ហ្នឹងហើយយើងជីកបន្លាយយើងហើយយកមកកាត់បន្លាយនោះហ្នឹងហើយ ណា យើងល្អគំនិតល្អ តែគាត់ថាវាអស់មានលទ្ធភាពធ្វើ អស់ទៅហុយច្រើន okay ចាទៅវិញយើងអត់អីអរគុណអូវាស្រះចាស់ណាស់ហ្នឹង បាទចាស់ អូស្រះពងលីខាងមុខហ្នឹងដូចនៅល្អដែរហ្នឹងគេជីកថែមទៀតហ្មង ថែមទៀត ជាងអាហ្នឹងចាយីធ្វើអ្នកណាធ្វើ ជីជីណា អូ okay អរគុណច្រើន Thank you.